Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តមិនចង់ល្បីផងតែពេលនេះល្បីហើយមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងប្រតែនារីម្នាក់នេះដើរលក់ផ្កាម្លិះតាមភ្លើងតុបដែលមានរូបសម្រស់ស្រស់ស្អាតដូចតារាអញ្ចឹងមានរូបភាពនារីដ៏ស្រស់ស្អាតម្នាក់បានកំពុងតែធ្វើឲ្យមហាជនដែលជាអ្នកនិយមលេងបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពីរូបនាងមានសម្រស់ស្រស់ស្អាតដូចទៅនឹងតារាតែម្ដងក៏ប៉ុន្តែនារីស្រស់ស្អាតរូបនេះបែរជាប្រកបរអាជីវកម្មដើរលក់បំរងផ្កាតាមចិញ្ចើមផ្លូវនិងតាមភ្លើងស្ទប់ទៅវិញក្រោយមានការចាប់អារម្មណ៍មកលើរូបនាងរួចមកយោងតាមរយៈប្រភពមួយបានប្រាប់ឲ្យដឹងពីឈ្មោះរបស់នាងដែលមានឈ្មោះថាហេគុំវរតមានអាយុត្រឹមតែ20ឆ្នាំតែប៉ុណ្ណោះដែលសពថ្ងៃប្រកបរបរដើរលក់កាតាមផ្លូវតុបនៅឯខេត្តអូដុនអរតចាថានីប្រទេសថៃទន្ទឹមនឹងនេះផងដែររូបនាងក៏បានបង្ហោះសារនៅលើគេហទំព័រ Facebook របស់នាងដោយបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនដោយបានលើកឡើងថាត្រូវតែអត់ធ្មត់ត្រូវតែព្យាយាមជាមួយនឹងការលក់កម្រងការទៅតាមផ្លូវស្ទប់ខ្ញុំធ្វើអ្វីដែលជាខ្លួនខ្ញុំខ្ញុំចូលចិត្តសេរីភាពហើយខ្ញុំស្រឡាញ់នៅអ្វីដែលខ្ញុំមានខ្ញុំគិតថាខ្ញុំពិតជាអត់ធ្មត់ខ្លាំងណាស់សម្រាប់ជីវិតរបស់ខ្ញុំតើជីវិតរបស់ខ្ញុំពិតជាគ្មានតម្លៃទេមែនទេខ្ញុំគិតថាអ្នកគ្រប់គ្នាអាចធ្វើអ្វីដែលខ្លួនឯងចង់ធ្វើគ្រាន់តែមានការអត់ធ្មត់និងជឿជាក់លើខ្លួនឯងអរគុណគ្រប់គ្នាដែលបានគាំទ្រខ្ញុំយ៉ាងណាមិញបន្ទាប់ពីនារីរូបស្រស់នេះទទួលបានការចាប់អារម្មណ៍ពីសំណាក់មហាជនមកលើរូបនាងជាខ្លាំងនោះស្រាប់តែជីវិតរបស់នាងមានការផ្លាស់ប្ដូរជាខ្លាំងដោយមានការអ្នកកាសែតតាមស្ថាប័ននានាបានចុះពីរូបនាងរហូតដល់ប៉ុស្តិ៍ទូរទស្សន៍បានហៅរូបនាងទៅសម្ភាសន៍ថែមទៀតផងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា